ក្លឹបបីសាយក្រហម Manchester United ចង់ចោះហត្ថលេខាលើកីឡាករ Brazil មួយរូបនេះដែលមានតម្លៃ30លានផោនព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official Manchester United ចង់ចោះហត្ថលេខាលើខ្សែការពារស្នាមអន្តរជាតិ Brazil ដែលមានឈ្មោះថា Wanderson ក្នុងតម្លៃ30លានផោននៅក្នុងទីផ្សារដោះដូរកីឡាករនៅក្នុងរដូវក្តៅនេះនេះបើតាមការចុះផ្សាយតាមរយៈ Sky Sport ដែលបានរាយការណ៍ថាក្រុមបីសាយក្រហមបានដាក់តារានៅក្រុម Monaco ម្នាក់ក្នុងចំណោមនៃគូជីកោដៅរបស់ពួកគេដើម្បីជំនួសកីឡាករ Aaron Wan-Bissaka ដោយ Wan-Bissaka បានធ្លាក់ចុះទៅ12ខែចុងក្រោយនៃកិច្ចសន្យាព្រមព្រៀងបច្ចុប្បន្នរបស់គាត់ហើយត្រូវបានផ្សារភ្ជាប់ជាមួយនឹងការចាក់ចេញនៅក្នុងសប្តាហ៍ថ្មីៗនេះដែលមានន័យថា Manchester United ប្រហែលជាត្រូវការបំពេញចន្លោះនៅក្នុងតំបន់នោះប្រសិនបើ Wan-Bissaka ចាក់ចេញក្រុមបីសាយក្រហមនឹងចង់នាំយកកីឡាករ Wanderson ដែលមានអាយុ23ឆ្នាំដែលត្រូវបានគេស្គាល់ថាគឺជាកីឡាករដែលមានល្បឿនលឿនរបស់គាត់ដែលបានផ្ដល់ឲ្យក្រុមលោក Reading Hack ដើម្បីបង្កើនល្បឿនលឿនយ៉ាងខ្លាំងយ៉ាងណាមិញលោក Antonio Mango បានមកខុសនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមថាកីឡាករ Wanderson គឺជាខ្សែការពារស្នាមដែលឈរជើង6ជើងដែលពិតជាពិសេសសម្រាប់ក្នុងទាំងមូលគាត់មានការបង្កើនល្បឿនអត្តពលិកធម្មពលនិងបច្ចេកទេសជំនាញផ្សេងៗនឹងធម្មពលល្អចា Wanderson គឺជាកីឡាករដែលពេញវ័យសម័យទំនើបរបស់អ្នកដែលចូលចិត្តឈ្មោះទៅមុខច្រើនតាមអ្វីដែលអាចធ្វើទៅបាននឹងការវាយលុកបានល្អ